អើទៅផ្សារទៀតហើយទៅផ្សារតតដើមមកវិញបាននឹកឃើញថតដល់ពេលនៅក្នុងផ្សារអត់មាននឹកឃើញថតទេដោយសារខ្លាចពេងផ្លូវទៅម្ដូរមកកន្លែងថ្មីកណាសាវៈថ្មីសតសាតធ្លាក់ព្រិលរងថ្ងៃអាទិត្យក្រោយធ្លាក់ព្រិលទៀតដែរចាំទៅធ្វើការថតនៅកន្លែងការងារឲ្យមើលធ្វើនៅលើស្ពាន ហ្នឹងមានអីទេទិញមកហូបទៀតហើយដល់ចេញទិញមកហូបទិញថតហើយ មើលទេសភាពលេងលេងសិនណាបាទថតនេះមិនមែនថតទេសភាពទេថតផ្លូវឲ្យចាំផ្លូវស្រួលដើរទៅផ្សារថ្ងៃក្រោយម្ដងទៀតទៅមិននៅបានមួយអាទិត្យណាអ្នកកណាសវៈឃើញហើយផងមានខ្មែរខ្មែរនៅហ្នឹងអត់សូវឃើញមានខ្មែរខ្មែរសូវជនជាតិគេចឹងមានសវោជាងគេឥណ្ឌូនេស៊ីវៀតណាមកន្លែងការងារក្រុមហ៊ុនខ្ញុំ ដើរទៅផ្សារពីរអ្នកសិស្សប្អូនគេទៅចោលបាត់ហើយគេជិះកង់កង់មួយគ្នាពីរអ្នកគេមានកង់គេជិះឌុបពីវ៉ាន់ទៅផ្ទះបាត់ហើយខ្ញុំដើរតាមក្រោយដើរឡើងស្រាងហាងអូនឡើងមកដល់ផ្ទះមកដល់ផ្ទះបើកទ្វារក្រាកអ៊ីវ៉ាន់នៅក្នុងផ្ទះសិស្សប្អូនយកអ៊ីវ៉ាន់មកដល់បាត់ហើយហ្នឹងខ្ញុំមកដល់លើកដល់អង្គឡើងរួចយកមកយកមកត្រឹមបានលើកអង្គគេលើកហើយអស់ហើយ មកដល់ផ្ទះផ្ទះខ្ញុំនៅជាន់ទី2គ្នា5នាក់ជប៉ុន2នាក់ខ្មែរ2នាក់វៀតណាមម្នាក់អូកន្លែងការងារមិនសូវតឹងតែងមកតឹងតែងពេលនៅក្នុងផ្ទះអូឡើងវល់បាយអាចឃ្លីគ្រាន់តែធំក្លិនខ្ទឹមសហ្នឹងក៏អត់បានដែរជប៉ុនស្រីឲ្យដូចឆ្កែចឹងកំណាយហើយណាប្រាប់ធម្មតាមិនទៅអីអាមកដល់ឌីលក៏ចេះក្រៃចិត្តគេផងឈឺចុយយ៉ាឥឡូវទិញបានអីបានណា ប៉ុណ្ណឹងឯងបងប្អូនមើលនេះមិនតិចប៉ុណ្ណឹងទេអស់ប្រហែលចាំមើលចុងក្រោយឃើញកតាគិតលុយមើលអីវ៉ាន់ឃើញខ្លួនឯងអាឡាមើលទៅដូចអត់សូវស្គាល់ខ្ញុំទៅសេឈ្មោះនៅលើហ្នឹងខ្លាចបងប្អូនមើលអត់ស្គាល់ហើយជួយមើលហើយជួយ like ជួយ share ឲ្យខ្ញុំផងឲ្យខ្ញុំបានធ្វើវីដេអូលើកក្រោយទៀតបើចង់ឃើញសកម្មភាពពេលនៅកន្លែងធ្វើការខ្ញុំថតនៅកន្លែងធ្វើការឲ្យប្រហែលថ្ងៃនេះវាធ្លាក់ព្រិលពេកខ្ញុំអត់យកទូរស័ព្ទទៅកន្លែងធ្វើការ ខ្ញុំអត់យកទូរស័ព្ទទៅកន្លែងធ្វើការវាធ្លាក់ព្រិលហើយយើងពេលអាវភ្លៀងអាវអីយើងខ្ជិលយកទៅញ៉ៃញ៉ៃហើយកន្លែងចងដែកចងឲ្យឡើងចុះឡើងចុះហើយយើងទៅដូរកាំងទៅទិញអីវ៉ាន់អត់ភ្លេចទេរឿងស្រា បងប្អូនខ្មែរមួយណាដែលថាមិនទិញស្រាអរគុណបាយបាយជម្រាបលាទាំងអស់គ្នាបាទ។